Sampai
ស្រីសុខសុខនីជោសុខខោធម្មនាអាយុវណ្ណសុខានព្រះឡានជាយ៉ងសួរមានតាមិតាចងមកក្រុងបលីបញ្ញាការពីរៀងរៀងនៅមហន្តរាយទាំងឡាយមែនអើយ